វិធីសាស្ត្រដ៏អស្ចារ្យទាំង7ដែលត្រូវបានគេប្រើប្រាស់ដើម្បីដោះស្រាយបញ្ហាប្រចាំថ្ងៃតាំងពី100ឆ្នាំមុននៅពេលជួបបញ្ហានៅក្នុងរបៀបរស់នៅប្រចាំថ្ងៃមនុស្សជំនាន់មុនតែងតែព្យាយាមស្វែងវិធីនានាដើម្បីដោះស្រាយបញ្ហាហើយវាគឺជាវិធីសាស្ត្រទាំង10ខាងក្រោមនេះគឺជាវិធីសាស្ត្រដ៏អស្ចារ្យដែលត្រូវបានគេរកឃើញតាំងពី100ឆ្នាំមុនហើយវាក៏អាចជួយដោះស្រាយបញ្ហាចំពោះមុខដែលកើតឡើងទៅលើជីវភាពរស់នៅប្រចាំថ្ងៃរបស់មនុស្សយើងផងដែរទី1គឺវិធីសាស្ត្រពន្លត់អគ្គិសនីដ៏មានប្រសិទ្ធភាពទឹកធម្មតាមិនមានប្រសិទ្ធភាពខ្ពស់នៅក្នុងការពន្លត់អគ្គិសនីនោះទេដូច្នេះហើយដើម្បីធ្វើឲ្យការពន្លត់អគ្គិសនីកាន់តែមានប្រសិទ្ធភាពមនុស្សចំនួនមុនក៏បានបង្កើតរូបមន្តពិសេសនោះគឺលាយអំបិលម៉ដ្ឋ 0.45 គីឡូក្រាមជាមួយនឹងអាម៉ូញ៉ូមក្លរ 0.23 គីឡូក្រាមទៅក្នុងទឹក 1.89 លីត្របន្ទាប់មកក៏ក្រច្រកវានៅក្នុងដបនៅពេលដែលមានអគ្គិសនីអគ្គិភ័យគប់វាចូលទៅក្នុងភ្លើងជាការស្រេចហើយចំនួនដបដែលត្រូវបានប្រើដើម្បីពន្លត់អគ្គិភ័យគឺវាអាស្រ័យទៅលើទំហំនៃការឆាបឆេះបើឆេះតិចគឺប្រើត្រឹមតែ1ដបទៅ2ដបតែបើខ្លាំងគឺត្រូវប្រើច្រើនជាងនេះទី2គឺវិធីសាស្ត្រយកកំទេចឈើអំបែងកញ្ចក់បន្លានិងឬមួយក៏វត្ថុតូចស្ដើងអ្វីមួយដែលមុតចូលទៅក្នុងដៃរបស់អ្នកនៅពេលដែលរបស់តូចស្ដើងមុតចូលទៅក្នុងដៃដូចជាកំទេចឈើបន្លាឬមួយក៏អំបែងចិញ្ចក់តើអ្នកនឹងធ្វើបែបណាអ្នកប្រហែលជាយកបញ្ចូលជួសហើយមែនទេបើដូចនេះអ្នកប្រហែលជាអន់ជាងមនុស្សសម័យមុនទៀតដើម្បីដោះស្រាយបញ្ហានេះគេបានរកឃើញវិធីសាស្ត្រមួយគឺចាក់ទឹកក្តៅចូលទៅក្នុងដបហើយដែលមានមាត់ធំរហូតទៅដល់កដបហើយបន្ទាប់មកក៏យកដៃកន្លែងដែលមុតចូលទៅក្នុងដាក់ចូលទៅក្នុងដបហើយរួចហើយក៏បើកវាចូលទៅឲ្យជិតហើយនៅពេលដែលសាច់របស់អ្នកត្រូវបានស្រូបចូលទៅក្នុងដបយ៉ាងណែនដែលធ្វើឲ្យមានកម្លាំងបឺតស្រូបយកវត្ថុនោះហើយចំហាយទឹកក្តៅនោះហើយដែលជួយសម្រួលឲ្យវត្ថុនោះចេញពីសាច់របស់អ្នកយ៉ាងលឿនទី3គឺវិធីសាស្ត្ររក្សាទុកសុតឲ្យបានយូរមុនដំបូងគឺត្រូវយកសុតដាក់ចូលទៅក្នុងប្រអប់មួយដែលមានអំបិលពេញអំបិលស្ងួតមិនមែនទឹកអំបិលទេហើយកប់សុតទាំងនោះចូលទៅក្នុងអំបិលនោះនឹងរក្សាវានៅកន្លែងដែលត្រជាក់ហើយស្ងួតធ្វើដូចនេះវានឹងរក្សាទុកសុតឲ្យបានយូរដោយសារតែសម្បករបស់វាបានប៉ះជាមួយនឹងខ្យល់ប៉ុន្តែសុតតែត្រូវរក្សាទុកគួរតែជាសុតថ្មីទើបល្អទី4គឺវិធីសាស្ត្រកាប់ដើមឈើមុនដំបូងយើងរឹតខ្សែឲ្យជាប់នឹងដើមឈើ
រួចហើយចងខ្សែខាងចុងនឹងបង្គោលឬមួយក៏ដើមឈើមួយផ្សេងទៀតដើម្បីកំណត់ទិសដែលយើងចង់ផ្ដួលដើមឈើនោះបន្ទាប់មកក៏កាប់ដើមឈើនោះហើយយើងទាញខ្សែពីជ្រុងម្ខាងប៉ុន្តែកុំកាប់ដើមឈើឲ្យដាច់ឲ្យសោះនៅសល់ប្រហែលជា 2% ឬមួយក៏ 3% នៃតែមកកាត់ឈើនោះបានហើយបន្ទាប់មកទៀតនៅជ្រុងម្ខាងទៀតដូចគ្នាបន្ទាប់មកក៏រួចហើយក៏យើងចាប់ទាញខ្សែម្ខាងទៀតដើម្បីផ្ដួលដើមឈើទៅទិសដែលយើងចង់ផ្ដួលទី5គឺវិធីសាស្ត្រការពៀកុំឲ្យឆ្កែខាំដើម្បីរក្សាខ្លួនពីសត្វឆ្កែអ្នកត្រូវតែរកដំបងឬមួយក៏ឈើវែងឬមួយក៏ឫស្សីមួយខ្លីមួយដើមប៉ុន្តែមិនមែនយកមកយាយវានោះទេគឺទុកបន្លាចវាក្តោយគ្រាន់តែយកវត្ថុមួយដូចជាកន្សែងឬមួយក៏មួកទៅដាក់ទៅនឹងចុងឈើនោះរួចហើយរុញវាទៅរកឆ្កែនោះនៅពេលនោះវានឹងធ្វើឲ្យឆ្កែបង្វែរគោលដៅទៅរកវត្ថុនោះបន្ទាប់មកវាគ្រាន់តែយកចុងជើងវាទៅបុកវានឹងភ័យខ្លាចជាក់ជាមិនខានទី6គឺត្រូវតែនៅត្រូវទៅឲ្យឆ្ងាយយូរថ្ងៃកុំបារម្ភគ្មានអ្នកជួយស្រោចទឹកផ្កាឬមួយក៏បន្លែឲ្យគឺយើងអាចប្រើវិធីទាំងអស់នេះនៅពេលដែលអ្នកត្រូវចេញទៅឆ្ងាយម្ដងអ្នកប្រហែលជាបារម្ភថាគ្មានអ្នកជួយស្រោចទឹកផ្កាឬមួយក៏បន្លែរបស់អ្នកមែនទេនេះគឺជាវិធីសាស្ត្រសម្រាប់ដោះស្រាយយើងគ្រាន់តែយកទឹកមួយធុងហើយដាក់វាឲ្យខ្ពស់ជាងផើងផ្កាឬមួយក៏កន្លែងរបស់យើងរួចយកអំបោះសរសៃហីធំ2ឬ3សរសៃវិញបញ្ចូលគ្នារួចយកចុងម្ខាងរបស់វាដាក់ចូលទៅក្នុងធុងរបស់រហូតទៅដល់បាតធុងនិងចុងម្ខាងទៀតដាក់ទៅលើគល់ផ្កាឬមួយក៏បន្លែនោះធ្វើដូចនេះដំណាំទាំងនោះវានឹងជ្រាបទឹកជាប្រចាំទី7គឺវិធីសាស្ត្រកេះឈើគូសឲ្យឆេះទោះបីជាមានខ្យល់បក់យើងគ្រាន់តែធ្វើដូចជារូបខាងក្រោមនេះពីព្រោះតែវានឹងធ្វើឲ្យភ្លើងឆេះកាន់តែខ្លាំងឡើងជាធម្មតា